ចូលសុខសុតមែនទេគេត្រូវការបែបនឹងមកចាយមកបែបណាទៅវិញបែបនឹងមិនបាច់តុបតែងអីទាំងអស់ហើយកុំអាសិននាងតែនឃើញតែលុយនេះចាយស្អីគេប៉ុណ្្នឹងឯងហ៎ហើយពួកនោះនោះទុកឲ្យខ្ញុំចាត់ការចាយមករបស់ស្អីនេះអឺខ្ញុំកំពុងធ្វើ